បងប្អូនចង់បានដីនៅក្នុងក្រុងហើយអាចសង់ជាបន្ទប់ជួលបានភ្លាមភ្លាមណាបាទបងប្អូនអាចមកមើលនៅទីនេះបាន បាទដោយសារតែទីនេះគឺជាដីក្រុងហើយបងប្អូនអាចធ្វើការសង់ជាបន្ទប់ជួលបានភ្លាមភ្លាមតែម្ដងបាទនៅមុខជាមួយនឹងរោងចក្រអាវលើកបាទអញ្ចឹងគឺមានការសាងសង់ច្រើនមែនតើហើយតំបន់នេះបងប្អូនបាទជាមួយនឹងបន្ទប់ជួលប្រមាណក៏អស់ដែរដោយសារតែនៅចំកដាលជាមួយនឹងតំបន់សេដ្ឋកិច្ចពិសេសតម្រងដីក្រុងបាទហើយបងប្អូនមើលចុះបាទគឺសិតតែជាបន្ទប់ជួលតែម្ដងបាទអញ្ចឹងបើសិនជាបងប្អូនទិញភ្លាមភ្លាមក៏អាចសង់ផ្ទះបានបន្ទប់ជួលបានភ្លាមភ្លាមដែរបុកគ្រឹះការសាងសង់អីនៅនឹងហើយនៅនេះមានទឹកមានភ្លើងផ្លូវបេតុងបាទអញ្ចឹងគឺអត់មានត្រូវពិបាកថាបារម្ភថាអត់មានទឹកភ្លើងអីទេអញ្ចឹងបងប្អូនអាចមកមើលផ្ទាល់បានបាទហើយជាមួយនឹងការដែលទិញគឺមានការកាត់ប្លង់ផ្ទេរកម្មសិទ្ធិបាទស្របច្បាប់ដល់បងប្អូន100%ហើយជាមួយនឹងលក្ខខណ្ឌជាច្រើនទៀតបាទ។